ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងបន្តទៅទៀតថាមនាលភិក្ខុទាំងឡាយមុសាវាទដែលបុគ្គលសែផ្នែកហើយចម្រើនហើយធ្វើឲ្យច្រើនហើយប្រព្រឹត្តទៅដើម្បីនរៈដើម្បីកំណើតតេរិឆានដើម្បីប្រែតផលនៃមុសាវាទដែលស្រាលជាងផលទាំងអស់រមែងប្រព្រឹត្តទៅក្នុងការដែលគេមូលបង្កាច់ដោយពាក្យមិនពិតកាលដែលកើតជាមនុស្សយើងធ្លាប់គេមូលបង្កាច់ដោយពាក្យមិនពិតអត់ធ្លាប់ជួបដែរនេះគឺជាទោសនៃការនិយាយកុហកណាអញ្ចឹងឧបមាថាយើងធ្វើល្អសោះយើងធ្វើត្រូវសោះប៉ុន្តែគេមូលបង្កាច់ថាដោយពាក្យមិនពិតថាមិនល្អថាមិនត្រូវមែនអត់ទេណាអញ្ចឹងនៅពេលដែលយើងជួបពាក្យមូលបង្កាច់ដោយពាក្យមិនពិតយ៉ាងនេះគឺត្រូវចាំធម៌នេះថានេះគឺជាទោសរបស់មុសាវាទពីព្រោះតាមធម្មតាអ្នកនិយាយកុហកគឺនិយាយឲ្យគេដឹងសេចក្តីពិតឬក៏និយាយឲ្យគេដឹងការមិនពិតនិយាយដឹងការមិនពិតទោសនៃការនិយាយកុហកនេះឯងក៏ត្រូវគេមូលបង្កាច់ដោយពាក្យមិនពិតយើងមិនបានធ្វើគេថាយើងធ្វើណាយើងមិនបានយកទ្រព្យគេថាយើងអ្នកយកឃើញទេអាការដែលយើងត្រូវទទួលដោយអ្នកដតីមូលបង្កាច់ដោយពាក្យមិនពិតនេះឯងនេះគឺជាផលស្រាលបំផុតរបស់មុសាវាទអញ្ចឹងដើម្បីកុំឲ្យទៅក្នុងអនាគតទៀតយើងត្រូវទទួលទោសនៃការមូលបង្កាច់អំពីអ្នកដតីអញ្ចឹងយើងត្រូវយ៉ាងម៉េចនឹងគឺត្រូវវាចាកមុសាវាទត្រូវតែសមាទាននៅសច្ចៈវាចាឃើញថាឃើញឮថាឮមិនឃើញថាមិនឃើញមិនឮថាមិនឮដឹងថាដឹងមិនដឹងថាមិនដឹងហើយរឿងមុសាវាទមួយនេះកុហកលឿនណាស់មែនអត់ទេណាពីព្រោះអីបានជាមនុស្សហ៊ានកុហកងាយគឺពីព្រោះដើម្បីការពារនៅមុខមាត់កិត្តិយសមែនអត់ទេណាណាអញ្ចឹងកុហកសិនណាណាអញ្ចឹងគឺនៅពេលដែលធ្វើខុសហើយរមែងពលកុហកយកពាក្យកុហកហ្នឹងដូចជាសាស្ត្រាដើម្បីការពារខ្លួនហើយបើសិនជាយើងយកពាក្យកុហកហ្នឹងធ្វើដូចជាសាស្ត្រាដើម្បីការពារខ្លួនហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុគ្គលកាលដែលហ៊ានកុហកហើយកុំគិតថាអំពើអាក្រក់តិចតួចខ្លួនមិនហ៊ានធ្វើនឹងព្រះអត្ថកថាបញ្យល់ថាហេតុអីថាមកពីអាងកុហកអញ្ចឹងធ្វើអាក្រក់ទៅមិនអ្នកណាគេសួរជេចឬគល់ជេចឬជេចគល់ដើម្បីកុហកអញ្ចឹងបានព្រះអង្គសម្ដែងថាបុគ្គលកាលដែលហ៊ានកុហកហើយកុំគិតថាអំពើអាក្រក់បន្តិចបន្តួចថាខ្លួនមិនហ៊ានធ្វើដាក់ lain នឹងឲ្យបានទៀតណាស្ដាប់ឲ្យវាតព្រះអង្គអញ្ចឹងឲ្យតែហ៊ានកុហកហើយអំពើអាក្រក់ដតីក៏ហ៊ានធ្វើដែរពីព្រោះធ្វើហើយអាងកុហកដាក់យល់ទេទៀតណាចុះបើសិនជាយើងអត់ហ៊ានកុហកទេហ៊ានធ្វើដែរណាស់ពីព្រោះយើងអត់ហ៊ានកុហកតែហ៊ានធ្វើបាបត្រូវតែនិយាយត្រង់មែនអត់ទេណាណាស់ចុះបើសិនជាយើងហ៊ានកុហកយើងលួចទៅដើរលេងជាមួយមិត្តភក្តិប៉ុន្តែប្រាប់គេថាទៅបន់ប៉ុន្តែគេទៅដើរលេងជាមួយមិត្តភក្តិដល់ទៅពេលអ្នកផ្ទះសួរថាម៉េចបើសិនជាយើងហ៊ានកុហក
យើងហ៊ានទៅមិនអត់ទេណាចុះបើសិនជាយើងអត់ហ៊ានកុហកអញ្ចឹងយើងហ៊ានទៅអត់អត់ទេអញ្ចឹងបុគ្គលកាលមាននៅសច្ចវាចានេះគឺការពីអំពើអាក្រក់បានច្រើនណាស់ពីព្រោះយើងអត់ហ៊ានកុហកហើយតើយើងហ៊ានធ្វើអាក្រក់យើងមិនត្រូវនិយាយប្រាប់គេមែនអត់ទេណាណាអញ្ចឹងហើយគឺធ្វើឲ្យយើងនេះឯងគឺអាចការពីអំពើអាក្រក់តាមផ្លូវកាយតាមផ្លូវវាចាតាមផ្លូវចិត្តនេះឯងដោយសារតែយើងជាអ្នកមាននៅសច្ចវាចាអញ្ចឹងគឺថាពុទ្ធបរិស័ទនឹងឯងគឺត្រូវតែមាននៅសច្ចវាចានេះជាឫសគល់ឲ្យបានមាំតន់នឹងគឺជាគុណទ្រទ្រង់នៅសិលដតីទៀតណាហើយផលនៃមុសាវាទនឹងឯងគឺត្រូវគេមូលបង្កាច់ដោយពាក្យមិនពិតនឹងហើយទៀត